អើយថ្ងៃអាកាសធាតុពេលភ្លៀងហើយគឺបើកថ្ងៃបើកថ្ងៃឲ្យក្តៅចំបែកពោះក្បាលទេហើយមីថ្មីក៏អញ្ចឹងដែរមីកូនហ្នឹងខោអាវទុកអញ្ញែអញ្ញៃអញ្ញែអញ្ញៃដឹងស្អីរីបាយពេញផ្ទះឥឡូវហ្នឹងកំពុងតរមើលពេកណាគេលក់ផលិតផលប្រម៉ូសិន 10% 25% អីចឹងណាអីអើយដឹងស្អីស្អីទេញ៉ៃញ៉ៃយើងចូលគ្នាម៉ៃចូលកូនកូនចូលម៉ៃអស់ហើយអូឃើញផេកមួយនេះគេលក់ប្រម៉ូសិនណែអូយមាន discount 15ទៅ 15% ដែរតាអូអេហៅទៅមើលតិចសិនទីតាំងនៅចិត្តដឹងដែរតានេះអូមានលេខទូរស័ព្ទគេទៀតអូតំណងរបស់គេនេះអូយទូខោអាវល្មមឯងកំពុងទៅធ្វើការផងកុំឲ្យពេលវេលាហ្នឹងអាកាសប្រម៉ូសិនគេចិត្តចប់ទៀតណាសោះតែប្រហែលថ្ងៃហ្នឹងចប់ហើយអូចឹងទៅរកមើលមកផែនសិនចឹងតាន់តណេទៅឲ្យហើយសិនតាន់ប្រម៉ូសិនសោះ3 4ថ្ងៃទៀតគេផុតប្រម៉ូសិនហើយអូមកដល់ទីតាំងហាងគេតានេះអូយហាងគេមកទៅត្រជាក់ឡើងលហឹមហ្មងណាកុំឲ្យស្មុកស្មាញច្រើនពេកប្រវោប្រម៉ូសិនឯងផុតកំណត់អូដឹងហើយតានេះមកហាងគេទៅណាយលក់តែទេតើមកសម្រាប់បាត់មិនដឹងអ្នកលក់អឺអ្នកលក់អុយមានសោផងមានស្អីផងអូនេះប្រហែលជាទូប្រអាវមែននេះយ៉ាងនេះព្រៃស្អាតនេះនេះរំថាលឺសលេងភៀវចាសួស្ដីបងជំរាបសួរចាបងត្រូវការមើលទូប្រអាវមែនបងចាអឺឃើញសោឃើញភ័យយ៉ាងណាផងណាចាចាបងចាំហើយពីលឹងថាមានប្រម៉ូសិនទៀតចិត្តចប់ហើយមែនអត់អឺចិត្តចប់ដែរបងសល់ຕ້ອງត្រូវ4ថ្ងៃទៀតពួកយើងចប់ប្រម៉ូសិនហ្នឹងហើយសម្រាប់ទូក្អៅខាងខ្ញុំគឺមាន2ប្រភេទហ្នឹងបងហើយសម្រាប់ទូសាច់ឈើនេះគឺយើងមាន discount រហូតដល់ 50% ផងដែរអញ្ចឹងបងអាចមើលបានសម្រាប់ទូថ្មីទាំងអស់ប៉ុន្តែគ្រាន់ថាឯវ៉ាន់នេះគឺពួកយើងលក់ discount ដល់តែ 50% discount 50%ចាចាបងអុយល្អនេះបងតោនេះផងអូមានកុំចាបងយើងអាចដាក់របស់របរមានតម្លៃបានហើយយើងអាចលុកសាវយើងដកសាវដាក់តាមខ្លួនបានហើយចុះបងបងនៅពេញនឹងដឹកឲ្យបងអត់អុំទីតាំងនៅពេញដឹកឲ្យហ្វ្រីបងបើសិនជានៅតាមខេត្តអាហ្នឹងខាងបងចេញសេវាខ្លួនឯងមានតម្លៃឲ្យស្រាប់តែអុំចាបងសម្រាប់អេវ៉ាន់ដែលយើង discount 50% ហ្នឹងគឺមានការតម្លើងស្រាប់ជូនបងប៉ុន្តែសម្រាប់ខាងនោះវិញពណ៌សាច់ទាំងអស់ហ្នឹងគឺយើងបងចង់ឲ្យខាងពួកខ្ញុំតម្លើងឲ្យហើយក៏បានយកទៅតម្លើងខ្លួនឯងក៏បានប៉ុន្តែគ្រាន់តែប៉ុននេះយើង discount បានតែ 15% ទេបងចា៉ប៉ុននេះមិនបាត់ discount ពេកអឺដោយសារអីអីវ៉ាន់នេះយើងទំតនាំចូលអញ្ចឹងអតិជនភិកច្រើនគាត់អត់ទាន់ស្គាល់ទេជាមួយនឹងពណ៌ highlight ជាមួយនឹងសាច់ឈើសម្រាប់អីវ៉ាន់នេះគឺពួកយើងនាំចូលពីមុនមកអញ្ចឹងអតិជនដែលគាត់ធ្លាប់ប្រើគាត់ស្គាល់ហើយអញ្ចឹងវាគុណភាពដូចគ្នាតែគ្រាន់ថាអាមួយនេះយើងថែមជាមួយនឹងកញ្ចក់នៅពីខាងក្នុងចាមិនមែនតែគ្រាន់តែយើងបាក់ពីទូមកមានកញ្ចក់មួយបាទយើងឆ្លងមើលចាចាអូថ្ងៃហ្នឹងនៅផ្ទះហក់កូនពីអ្នកម៉ែម៉ែពីអ្នកកូននឹងចូលវល់ក្រៅខ្លួនពេញហ្នឹងម៉ែមិនដឹងកូនមិនដឹងអីនិយាយថាអីវិញវារើតិចតិចអស់ហើយអើយចាបងសម្រាប់នៅខាងក្នុងនេះយើងអាចដាក់ភ្ជួរជាមួយនឹងតពុកប្រអាវបាន4 10តពុកអីចឹងបានចាអូចាអានេះ discount 50% ចាមួយនេះបាន 15% ចាអញ្ចឹងហ่าបងយក2ហ្នឹងណាហើយជួយដឹកឲ្យបងថ្ងៃហ្នឹងតាន់អត់អូនអឺតាន់បងតាន់ចាបងរៀបតម្លៃឲ្យហោមិនទៅចាចាដាក់ខ្វះឲ្យដាក់មកចាមួយទៀតអូនហើយប្រម៉ូសិនផុតកំណត់ថ្ងៃណាដែរ
ចាបងប្អូនទាំងអស់គ្នាសម្រាប់ការប្រម៉ូសិន15និង 50% នេះយើងមាននៅសល់ត្រឹមតែ4ថ្ងៃទៀតតែប៉ុណ្ណោះអញ្ចឹងបើសិនជាលោកអ្នកមានតម្រូវការយកទៅលក់ឬមួយក៏យកទៅប្រើប្រាស់អាចទំនាក់ទំនងចូលនៅក្នុងផេកឬមួយក៏លេខទូរស័ព្ទទាំងពីរខ្សែដែលមាននៅក្នុងវីដេអូនេះបានចាសូមអរគុណ